លេខ1ដល់លេខ39ក្នុងទឹកប្រាក់2000រៀលប៉ុណ្ណោះក្នុងមួយខ្សែដោយលោកអ្នកមិនអាចរើសលេខស្ទួនបានទេរបៀបផ្ទៀងផ្ទាត់លទ្ធផលបើត្រូវទាំង6លេខលោកអ្នកនឹងក្លាយជាម្ចាស់រង្វាន់ធំ Jackpot ប៉ុន្តែយើងក៏មានរង្វាន់លួងចិត្តសម្រាប់អតិថិជនដែលត្រូវ5លេខឈ្នះបាន4លានរៀលត្រូវ4លេខឈ្នះបាន100,000រៀលត្រូវ3លេខឈ្នះបាន800,000រៀលលេខដែលត្រូវក៏បាច់តាមលំដាប់នោះទេការចាប់ឆានោតនឹងធ្វើឡើងរៀងរាល់ថ្ងៃចាប់ពីម៉ោង 7:20 នាទីយប់នៅក្រុមហ៊ុនឆានោតនាមសំណាងផ្លូវជាតិលេខ2ចាក់អង្រៃក្រោមរាជធានីភ្នំពេញមានការផ្សាយផ្ទាល់តាមរយៈ YouTube Website Facebook ឬតាមដានលទ្ធផលតាមរយៈ Telegram អាចរកទិញបានតាមភ្នាក់ងារនាមសំណាង True Money នេះហួវេលុយនឹងប្រព័ន្ធទូរស័ព្ទ smart រង្វាន់ Jackpot នឹងធ្វើការកាលើងជារៀងរាល់ថ្ងៃផ្សងសំណាងថ្ងៃនេះដើម្បីមានឱកាសឈ្នះរង្វាន់ធំ Jackpot ប៉ុន្តែត្រូវចាំថាឱកាសឈ្នះមានសម្រាប់តែអ្នកផ្សងតែប៉ុណ្ណោះជូនពរលោកអ្នកមានឱកាសឈ្នះរង្វាន់ធំ Jackpot គ្រប់គ្នាសម្រាប់ព័ត៌មានបន្ថែមខ្ញុំសូមលោកអង្គការអនុញ្ញាតគោរពជំរាបសួរបងប្អូនបងជីគោរពនិងជីទីមេត្រីស្វាគមន៍មកកាន់កម្មវិធីការជិះលទ្ធផលឆ្នាំ Lotto 639ចាវើត្រឡប់មកជួបជាមួយនឹងខ្ញុំសាជាថ្មីម្ដងទៀតហើយដែលត្រូវនឹងជប់ថ្ងៃទី4ខែតុលាឆ្នាំ2021ដែលរង្វាន់ Jackpot នៅក្នុងជប់ថ្ងៃនេះកើនឡើងរហូតដល់ $165,863 ដុល្លារសហរដ្ឋអាមេរិកចាសម្រាប់ទស្សនិកជនទាំងអស់គ្នាដែលពុំធ្លាប់បានចូលទស្សនានៅក្នុងការ live ផ្ទាល់នេះទេអាចទីមផលិតផលបានម្ដងទៀតតាមរយៈវិទ្យុ Thout FM 102.25 MHz នៅវេលាម៉ោង 7:40 នាទីនិងម៉ោង 8:55 នាទីយប់ឬក៏បងប្អូនទាំងអស់គ្នាអាចទីមផលិតបានតាមរយៈ Telegram YouTube Website និង Page ផ្ទាល់តែម្ដងចាមួយវិញទៀតចាឆ្នាំ Lotto 639គឺថាងាយស្រួលលេងគ្រាន់តែបងប្អូនទាំងអស់គ្នាធ្វើការរើសលេខ6ខ្ទង់ក្នុងមួយខ្សែដែលមានកាត់លេខ1រហូតដល់លេខ39រើសលេខ1ណាដែលលោកអ្នកពេញចិត្តចំណាយទឹកប្រាក់ត្រឹមតែ2000រៀលក្នុងមួយខ្សែតែប៉ុណ្ណោះអាចរកទិញបានតាមរយៈភ្នាក់ងារឆ្នាំនាមសំណាងភ្នាក់ងារ True Money ពីហួវេលុយក៏ដូចជាលេខបានតាមរយៈទូរស័ព្ទអេបក្រុមហ៊ុនឆ្នាំនាមសំណាងនិង PayPal បានផងដែរចាឥឡូវនេះបងប្អូនទាំងអស់គ្នាក៏បានសរសនាជាមួយនឹងឆ្នាំ Lotto 639រួចហើយដែរអញ្ចឹងត្រៀមខ្លួនទៅទីផលិតផលជាមួយនឹងនាងខ្ញុំទាំងអស់គ្នានាពេលបន្តិចទៀតនេះចាតោះឥឡូវយើងចង់ដឹងហើយថាក្របដូតូរបស់យើងទាំង6តុងនៅក្នុងថ្ងៃនេះតើបានទៅលើលេខប៉ុន្មានខ្លះទៅទីផលិតជាមួយនឹងនាងខ្ញុំចាសម្រាប់ក្របពីប៉ុងទី1គឺបានទៅលើលេខ33ក្របពេញប៉ុងទី2គឺបានទៅលើលេខ25ក្របពេញប៉ុងទី3គឺបានទៅលើលេខ35ក្របពេញប៉ុងទី4គឺបានទៅលើលេខ08និងក្របពេញប៉ុងទី5គឺបានទៅលើលេខ21ក្របលូតូក្របពេញប៉ុងទី6ចា៎គឺបានទៅលើលេខ15ចានេះខ្ញុំសូមហៅបញ្ជាក់ជូនម្ដងទៀតគឺបានទៅលើលេខ33លេខ25លេខ35លេខ08លេខ21និងលេខ15ចាលោកអ្នកពិតជាចង់ដឹងហើយថាតើក្នុងទុកថ្ងៃនេះគឺយើងបានស្វែងរកឃើញអតិថិជនដែលឈ្នះជាមួយនឹងរង្វាន់ Jackpot ក៏ដូចជារង្វាន់លួងចិត្តដែរឬក៏អត់ក៏ប៉ុន្តែនេះខ្ញុំសូមណែនាំពុកម៉ែបងទាំងអស់គ្នាទៅស្ដាប់ជាមួយនឹងការផ្សងសំណាងជាមួយនឹងឆ្នោត Lotto ជាមួយសិនចាការផ្សងសំណាងឆ្នោត Lotto របស់យើងគឺថាងាយស្រួលគ្រាន់តែរើសលេខ6ខ្ទង់ក្នុងមួយខ្សែដែលមានចាប់លេខ1រហូតដល់លេខ39គឺរួចជាការស្វែងដែលលោកអ្នកគិតថាលេខនោះគឺជាលេខរួមសំណាងនិងលេខហុងស៊ុយរបស់លោកអ្នកចាហើយរីឯរង្វាន់របស់យើងគឺយើងមិនមានត្រឹមតែរង្វាន់ Jackpot ទេគឺយើងមានជាមួយនឹងរង្វាន់លួងចិត្តដែរលោកអ្នកត្រូវចាប់ពី3ខ្ទង់ឡើងនៅទទួលបានទឹកប្រាក់8000រៀល4ខ្ទង់100000រៀល5ខ្ទង់4លានរៀលប្រសិនបើត្រូវទាំង6ខ្ទង់តែម្ដងនោះលោកអ្នកនឹងទទួលបានជាមួយនឹងរង្វាន់ Jackpot របស់យើងភ្លាមៗតែម្ដងចាឥឡូវនេះកុំឲ្យបងប្អូនទាំងអស់គ្នារង់ចាំយូរនាងខ្ញុំសូមជម្រាបជូនតែម្ដងចាសម្រាប់អ្នកឈ្នះជាមួយនឹងរង្វាន់ Jackpot នៅក្នុងយប់ថ្ងៃនេះគឺ
ត់មានទេចាចូលរួមសោកស្ដាយក៏ប៉ុន្តែមិនថ្មីទេសម្រាប់រង្វាន់ Jackpot របស់យើងនៅតែបន្តការឡើងជារៀងរាល់ថ្ងៃតែម្ដងប្រសិនបើយើងពុំទាន់ស្វែងរកឃើញអ្នកឈ្នះនោះទេអញ្ចឹងសម្រាប់ទីនៅយប់ថ្ងៃស្អែកគឺការឡើងរហូតដល់ $165,913 ដុល្លារសហរដ្ឋអាមេរិកចាឃើញថាការឡើងជារៀងរាល់ថ្ងៃតែម្ដងណាអញ្ចឹងបងប្អូនទាំងអស់គ្នារួមរាល់ឡើងសងកាន់តែច្រើនមានឱកាសឈ្នះកាន់តែច្រើនផងដែរចាអរគុណនៅពេលនេះពីកម្មវិធីរបស់យើងក៏ជួយទីបញ្ចប់ផងដែរនេះខ្ញុំក៏សូមខន្តីអភ័យទោសរាល់ពាក្យពេចន៍កំហុសខុសឆ្គងក្នុងប្រការណាមួយហើយក្នុងឱកាសបំជុំបានខាងមុខនេះផងដែរចាសូមគោរពជូនពរបងប្អូនទាំងអស់គ្នាធ្វើដំណើរទៅមកប្រកបដោយសុខសុវត្ថិភាពរកស៊ីតទៅទីនឹងបានចាជាពិសេសនោះនឹងឆាប់ឈ្នះជាមួយនឹងរង្វាន់ Jackpot របស់យើងឆាប់ឆាប់នេះផងដែរខណៈពេលនេះបងតាមនាងខ្ញុំនៅក្រុមការងារសូមអរគុណសូមគោរពលាសួស្តីថ្ងៃនេះនាងខ្ញុំនឹងជម្រាបជូនលោកអ្នកពីរបៀបលេងឆ្នោត Lotto 639លោកអ្នកគ្រាន់តែចំណាយ2000រៀលក្នុងមួយខ្សែនឹងមានឱកាសឈ្នះរង្វាន់ Jackpot ដ៏ច្រើនសន្ធឹកសន្ធាប់គឺចាប់ពី120,000ដុល្លារឡើងទៅហើយរង្វាន់នេះនឹងបន្តការឡើងប្រសិនគ្មានអ្នកឈ្នះម្ចាស់រង្វាន់ធំទី6របស់ឆ្នោតដេណនសំណាងដែលទៅឈ្នះទឹកប្រាក់ Jackpot 144,067 ដុល្លារនៅឆ្នាំ2019គឺបងប្រុសអ៊ូនឆេងលីនោះនៅខេត្តកំពង់ឆ្នាំងដើម្បីឈ្នះរង្វាន់ Jackpot លោកអ្នកត្រូវរើសតែមួយលេខគឺចាប់ពីលេខ1ដល់លេខ39ក្នុងទឹកប្រាក់2000រៀលប៉ុណ្ណោះក្នុងមួយខ្សែដោយលោកអ្នកមិនអាចរើសលេខស្ទួនបានទេរបៀបផ្ទៀងផ្ទាត់លទ្ធផលបានត្រូវទាំង6លេខលោកអ្នកនឹងក្លាយជាម្ចាស់រង្វាន់ធំ Jackpot ប៉ុន្តែយើងក៏មានរង្វាន់លុងចិត្តសម្រាប់អតិថិជនដែលត្រូវ5លេខឈ្នះបាន4លានរៀលត្រូវ4លេខឈ្នះបាន100,000រៀលត្រូវ3លេខឈ្នះបាន8,000រៀលលេខដែលត្រូវកុំបាច់តាមលំដាប់នោះទេការចាប់ឆ្នោតនឹងធ្វើឡើងរៀងរាល់ថ្ងៃចាប់ពី7:20នាទីយប់នៅក្រុមហ៊ុនឆ្នោតនាមសំណាងផ្លូវជាតិលេខ2ចាក់អង្រៃក្រោមរាជធានីភ្នំពេញមានការផ្សាយផ្ទាល់តាមរយៈ YouTube Website Facebookឬតាមដានលទ្ធផលតាមរយៈ Telegram អាចរកទិញបានតាមភ្នាក់ងារនាមនាំសំណាង True Money នេះហួវេលុយនិងប្រព័ន្ធទូរស័ព្ទ Smart រង្វាន់ Jackpot នឹងធ្វើការកាឡើងជារៀងរាល់ថ្ងៃផ្សងសំណាងថ្ងៃនេះដើម្បីមានឱកាសឈ្នះរង្វាន់ធំ Jackpot ប៉ុន្តែត្រូវចាំថាឱកាសឈ្នះមានសម្រាប់តែអ្នកផ្សងតែប៉ុណ្ណោះជូនពរលោកអ្នកមានឱកាសឈ្នះរង្វាន់ធំ Jackpot គ្រប់គ្រប់គ្នាសម្រាប់ព័ត៌មានបន្ថែម